ចាស់នេះខ្ញុំយានសវរីសូមគោរពនឹងជម្រាបសួរប្រិមិត្តនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងស្ដាប់ការផ្សាយពីវិទ្យុសម្បុកឃ្មុំសំឡេងប្រជាពលរដ្ឋត្រូវត្រង់ព្រះពុទ្ធសាសនាជាទីគោរពនិងជាទីមេត្រីថ្ងៃនេះគឺជាថ្ងៃ10កើតខែអាសាឍឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃអាទិត្យទី6ខែកក្កដាឆ្នាំ2014ចាស់សម្រាប់ព័ត៌មានដែលត្រូវផ្សាយជូនលោកនាងជ្រាបនៅថ្ងៃនេះគឺការដកស្រង់ទស្សនៈប្រិមិត្តមួយចំនួនក្នុងកម្មវិធីមតិប្រជាពលរដ្ឋនិងនៅចុងបញ្ចប់លោកនាងនឹងបានស្ដាប់កំណាព្យដែលមានចំណងជើងថាតើខ្ញុំរស់បានរហូតដល់ពេលណាសេចក្តីជូនដំណឹងនៅថ្ងៃទី15ខែកក្កដាឆ្នាំ2014ខាងមុខនេះលោកមុំសូណាំងដូប្រធានវិទ្យុសម្បុកឃ្មុំនិងជាប្រធានសមាគមអ្នកប្រជាធិបតេយ្យនឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកគោលបំណងទី1គឺដើម្បីស្វែងរកអំណោយសម្បត្តិធម៌សម្រាប់ជួយសង្គ្រោះអ្នកក្រីក្រទុរគតអ្នកមានជំងឺទី2គឺរកជំនួយដើម្បីជួយទ្រទ្រង់ដំណើរការផ្សាយរបស់វិទ្យុសម្បុកឃ្មុំនិងទី3គឺរកមូលនិធិជួយពង្រឹងដំណើរការសមាគមអ្នកប្រជាធិបតេយ្យដូចនេះបើបងប្អូនខ្មែរឬសហគមន៍ខ្មែរនៅតាមបណ្ដារដ្ឋនានានៅសហរដ្ឋអាមេរិកមានបំណងចង់ជួបលោកប្រធានមុំសូណាំងដូឬចង់ដឹងដំណឹងបន្ថែមទៀតសូមទំនាក់ទំនងមកលោកប្រធានមុំសូណាំងដូដោយផ្ទាល់នៅមុនថ្ងៃទី14ខែកក្កដាឆ្នាំ2014តាមរយៈលេខទូរស័ព្ទនៅស្រុកខ្មែរដែលមានលេខ855 99 33 58និង20គត់ឬតាមរយៈលេខទូរស័ព្ទមួយខ្សែទៀតដែលមានលេខ855 12 33 58និង20គត់លោកអ្នកក៏អាចទំនាក់ទំនងតាមរយៈអ៊ីមែល sonangdo105@gmail.com សូមបើកមើល website វិទ្យុសម្បុកឃ្មុំតាមអាស័យដ្ឋាន sbk105.net សូមអរគុណចាស់អស់លោកអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះសូមស្ដាប់ការដកស្រង់ទស្សនៈប្រិមិត្តមួយចំនួនក្នុងកម្មវិធីមតិប្រជាពលរដ្ឋដែលបានធ្វើការផ្សាយផ្ទាល់នៅព្រឹកព្រលឹមថ្ងៃទី5ខែកក្កដាឆ្នាំ2014នេះដែលមានជាបន្តដូចតទៅអាឡូជំរាបសួរបានអាឡូបាទជំរាបសួរខ្ញុំសុផុនខនសុំពេញណាបាទអរគុណច្រើនបងសុផុនបាទសូមជើញណាបាទអរគុណរដ្ឋអ៊ំទីកហើយជាបឋមខ្ញុំសូមគោរពលោកប្រធានមុំសំណងដូដោយដាក់លទ្ធិសិទ្ធិបតាហើយក៏ជាវរៈជនព្រះអង្គអាចជាគំរូទៅឲ្យកូនខ្មែរយកគំរូกับលោកប្រធានជាទីគោរពហើយក៏សូមគោរពដល់បងប្អូននៅក្រៅប្រទេសគ្រប់ប្រទេសទាំងអស់ហើយបងប្អូនក្នុងប្រទេសគ្រប់ប្រទេសគ្រប់គ្នាទាំងអស់ដែលបានចូលរួមណាចឹងសូមអរគុណហើយជាពិសេសក៏សូមពីងដល់បងប្អូនយុវវ័យដើម្បីចូលរួមជាពិសេសនិស្សិតបញ្ញវន្តហើយបានច្រើនណាអរគុណច្រើនដល់ថ្ងៃនេះខ្ញុំសូមចូលរួមណានឹងឆ្លើយតបទៅលោករឹងវ៉ាន់ថងគាត់បាននិយាយគេហៅថាបំកែប្រវត្តិសាស្ត្របន្លំប្រវត្តិសាស្ត្រខ្ញុំគិតថាប្រទេសវៀតណាមvàប្រទេសយួននេះមិនមែនវៀតណាមទេគឺយួនមកប្រកាសឈ្លានពានរបស់យួនមកលើខ្មែរយ៉ាងនេះវាយើងមើលទៅឃើញច្រើនណាស់ហើយបើយើងស្ដាប់អាស៊ីសេរីយំមិញណាយើងឃើញណាអ្វីទាំងអស់គឺយួននេះបំភាន់យកទាំងអស់ហើយយួននេះឈ្លានពានប្រទេសយើងទាំងអស់អញ្ចឹងប្រវត្តិសាស្ត្រគេបានប្រាប់បងប្អូនហើយថាមានតែថៃមានតែសៀមហើយយួនហ្នឹងទេដែលធ្វើបាបខ្មែរយើងច្រើនជាងគេហើយសម្រាប់ប្រជាពលរដ្ឋខ្មែរយើងច្រើនជាងគេហើយយើងមើលពេលដែលគេនិយាយអញ្ចឹងហើយយើងគិតថាពួកដែលអ្នកធ្លាប់គេមិនចង់ប្រើពាក្យថាបកាច់លហាទេតែថាពួកដែលនាំពាក្យទាំងអស់ហ្នឹងដែលវាមានប្រតិកម្មទេទៅលើអាពាក្យដែលគេនិយាយប្រមាថដែលគេនិយាយបន្លំប្រវត្តិសាស្ត្រហ្នឹងគឺអត់តែហ៊ានទេដោយសារមូលហេតុរបស់វាអត់ហ៊ានពួកអាហ្នឹងវានៅក្រោមហ្នឹងទាំងអស់គេគៀបសង្កត់ពីលើមកនឹងជាប់ហើយហ្នឹងដើម្បីឲ្យតបាំងខ្យល់ដកដើម្បីឲ្យតបាំងរស់ពីចង់ឲ្យលាយទៅវាអត់គិតតែជាតិអញហ្នឹងអស់កូនអញថ្ងៃក្រោយខ្ជះគេកូនអញថ្ងៃក្រោយអាកកអត់គិតទេហើយយើងមានការសោកស្ដាយណាស់ណាបងប្អូនយើងឃើញណាយើងមានសភាយើងមានព្រឹទ្ធសភាអត់ចូលតែសភាព្រឹទ្ធសភាទាំងអស់ហ្នឹងមានន័យទេខ្ញុំគិតថាអត់មានន័យអីទាំងអស់ពួកនេះឲ្យអង្គុយធ្ងន់តកៅអីទេសម្រាប់ជាតិមួយសម្រាប់ពូជសាសន៍មួយសម្រាប់ប្រទេសមួយសភានឹងហើយរដ្ឋសភានឹងហើយដែលមើលការខុសត្រូវដែលមើលបញ្ហាប្រទេសជាតិដែលធ្លាក់ទៅក្នុងមួយជ្រុំមហន្តរាយណាមួយ
សភានឹងមានសិទ្ធិក៏ហើយសភានឹងមានសិទ្ធិមកណែនាំដើម្បីជាតិហើយយើងទោះបីប្រជាពលរដ្ឋមិនទោះបីប្រជាពលរដ្ឋស្លាប់មិនកង់បាច់ក្បាលបីអស់ដីមិនចំណិតផ្ទះយកដីមិនសភានឹងឯងអនុម័តច្បាប់ឲ្យតែជន់កកគេយកដីថែមទៀតនេះអានឹងសភាស្រុកខ្មែរវាសាហាវអញ្ចឹងមិនមែនសភានៃប្រទេសទេប្រសិទ្ធភាពប្រទេសគេគិតពីប្រជាពលរដ្ឋគេក្រីក្រគិតពីប្រជាពលរដ្ឋគេនឹងខ្វះស៊ីគេគិតពីប្រជាពលរដ្ឋគេនឹងឈឺគ្មានលុយមើលគេអនុម័តបង្កើតលុយនៅសម្រាប់មើលសម្រាប់ថែសារសម្រាប់ដាក់ថែទាំប្រជាពលរដ្ឋរបស់គេតែបើសភាស្រុកខ្មែរនឹងអនុម័តច្បាប់មើលនោះអា500ចិត្តនោះថ្មីអា50,000អា1លាននោះអានឹងសភាខ្មែរគេធ្វើអញ្ចឹងគេអត់នឹងគិតពីប្រទេសទេហើយយើងឃើញហើយដូច្នេះការដឹកនាំរបស់លោកហ៊ុនសែននេះស្មារតីនឹងគូគាត់គិតហើយថាតើវាដល់ដំណាក់កាលណាហើយគុំថាយើងដឹកនាំទេតវ៉ាថាគេនឹងប្រឆាំងលោកបាននិយាយខ្លួនឯងលោកថាកន្លែងណាមានការជិះជាន់ក៏មានការរើបំរាស់ចឹងសពថ្ងៃតែយើងជិះជាន់គេពេកគេតវ៉ាគេរើបំរាស់ហើយគេមិនទ្រាំឲ្យងាប់ទេគេមិនទុកចិត្តងាប់ទេព្រោះសម័យពលពតគេយកទៅវាយចោលទាំងដៅឥឡូវនេះយើងសម្លាប់គេហើយប៉ុន្តែនៅក្នុងន័យមួយទៅជាដូច្នេះគេទៅតស៊ូតវ៉ានៅក្នុងសេចក្តីតិចដែរដើម្បីភាពថ្លៃថ្នូរដើម្បីភាពរស់នៅសមរម្យដើម្បីចិត្តធម៌របស់គេដូច្នេះជាការផ្ញើសារឲ្យសូមថ្កោលទោសគ្រឿងវណ្ណថោចូលអ្នកគិតថាប្រទេសកម្ពុជាហើយជាពិសេសដីកម្ពុជាក្រោមគឺប្រទេសបារាំងកាប់ឲ្យអ្នកឯងគ្រប់គ្រងដោយខុសច្បាប់គឺខ្ញុំសូមប្រើពាក្យថ្មីមួយជូនដល់លោកកសែតសារព័ត៌មានទាំងអស់ដីកម្ពុជាក្រោមមិនមែនជាដីបាត់បង់ទេគឺដីស្ថិតនៅក្នុងខួរក្បាលកូនខ្មែរស្ថិតនៅក្នុងប្រវត្តិសាស្ត្រប៉ុន្តែតារាំងទេដែលបានកាត់ដីកម្ពុជាក្រោមទៅឲ្យយួននឹងគ្រប់គ្រងឲ្យខុសច្បាប់ណាចឹងសូមផ្ញើសារឲ្យអស់លោកទាំងអស់នោះយកពាក្យនោះមកប្រើប្រាស់វិញកុំប្រើប្រាស់ពាក្យថាបាត់បង់ដីកម្ពុជាក្រោមអីគឺយួនគ្រប់គ្រងដោយខុសច្បាប់ដូច្នេះឲ្យសូមបងប្អូនទាំងអស់ពិចារណាមួយវិញទៀតខ្ញុំសូមផ្ញើសារទៅឲ្យអស់លោកខាងគណៈបព្វប្រឆាំងខ្ញុំបានផ្ញើពាក្យនោះទៅតាមតំណាងសកម្មជនថាតើអស់លោកនឹងមានដាក់ពាក្យប្តឹងចូលទៅថ្ងៃទី23ខែតុលាហើយនៅលោកបានប្រើពាក្យថាដាក់ទៅនឹងបានតែមកដាក់ទេវាអត់មានន័យខ្ញុំថាលោកនិយាយបំភាន់អ្នកដែលលោកកំពុងគេគ្រប់គ្រងលោកហើយថ្ងៃទី23ខែតុលាឆ្នាំ91មានន័យណាស់មានន័យមែនតែទុកឲ្យលោកគិតពិចារណាហើយខ្ញុំបានឮនៅក្នុងខែ6នេះគឺអង្គការបេតិកភណ្ឌពិភពលោកគាត់ថាគាត់នឹងឲ្យបារាំងសាររើថ្ងៃទី23ខែតុលាឆ្នាំ91ឡើងវិញពីកិច្ចព្រមព្រៀងសន្តិភាពនៃប្រទេសកម្ពុជាដូច្នេះលោកគាត់ទៅលោកស្ដាប់សម្ដីហ្នឹងហើយលោកគូអ្នកនយោបាយគូតែស្ដាប់សម្ដីអន្តរជាតិដែលគេជួយខ្មែរនេះចឹងហើយលោកទៅដាក់ពាក្យនឹងបន្ថែមសាររើថ្ងៃទី23ខែតុលាឆ្នាំ91នឹងឡើងមកវិញបាទអញ្ចឹងអរគុណច្រើនណាបងសុផុនបាទជួយបញ្ចប់ដោយសារពេលបងបានអស់ហើយបាទជាស្រ័យណាបាទដោយសារពេលវេលាខ្លីណាចឹងខ្ញុំឆ្លេះមកកណ្ដប់ទុកឲ្យបន្តទៀតប៉ុន្តែខ្ញុំក៏ផ្ញើប៉ុណ្ណឹងហើយក៏សូមអំពាវនាវនៅចុងក្រោយហ្នឹងក៏សូមអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ចេះសាមគ្គីគ្នាបើយើងមិនសាមគ្គីគ្នាទេយើងត្រូវតែលលត់អញ្ចឹងយើងសាមគ្គីគ្នាយើងក្រោកឈរឡើងយើងពួតដៃគ្នាយើងដិតដៃគ្នាកម្មការនៃលោកគ្រូអ្នកគ្រូនិស្សិតបញ្ញវន្តមិនសាស្ត្រាចារ្យទាំងអស់សូមលោកមេត្តាដឹកដៃគ្នាទៅរកសេរីភាពនិងយុត្តិធម៌និងបូរណភាពទឹកដីបាទសូមអរគុណសូមជម្រាបលាអរគុណច្រើនបងសុផុនពីខេត្តភ្នំពេញបាទសូមជម្រាបលាហើយសូមបន្តទទួលខាងខ្សែ093បាទអាឡូជម្រាបសួរបាទអាឡូជម្រាបសួរបាទជម្រាបឈ្មោះនិងទីកន្លែងលោកផងខ្ញុំសិរិទ្ធម្ដងសិរិទ្ធភ្នំពេញបាទសូមជើញលោកសិរិទ្ធបាទអញ្ចឹងទេខ្ញុំមិនបាច់រត់ច្រើនប៉ុន្មានទេហើយខ្ញុំមិនបានខ្ញុំយល់សួរជូនពរអីនៅវិញឆ្ងាយចឹងតែខ្ញុំឲ្យទៅជួយទៅលោកណាបងសុផុននឹងបាទគាត់យើងល្អណាស់នេះយើងជាពលរដ្ឋយើងគិតមើលទៅអ្នកដឹកនាំនេះគឺការរិះគន់គាត់តែគាត់មិនមានពីខ្មែរចំនេះខ្មែរទាំងខ្មែរខ្លាយហើយគាត់មិនខ្មែរខ្លាយវាមិនចឹងទេពលរដ្ឋយើងគឺទៅយល់អ្នកដឹកនាំជាងគិតមើលគ្រប់ចំនួនទៅឥឡូវមកសម័យនេះគឺជាក់ស្ដែងសម្រាប់ប្រជាពលរដ្ឋនៅជាក់គឺធ្វើបាបទៅប្រទេសវៀតណាមក៏ធ្វើបាបហើយយូរនេះនិយាយតាមប្រព័ន្ធប៉ុណ្ណឹងត្រឹមត្រូវមកហ្នឹងហើយថៃនេះធ្វើបាបខ្មែរយើងជិតស្បទេ
Nak được ngon lên ban này ha cùng như vậy ở cái thôn là tại ấy nó về xong thôn nơi ấy sắc ngay đi ăn thì ngon lên ngon cái này nó cũng plan thích cái này có thay bằng lý khai đấy cũng đi cho thôn nó rụng lờ trong cái mình xin chào bạn thì mà là bong vốn được như cô rồi nhưng cũng đi theo cái thôn nó ấp từng cái đẹp việc ngon là tốt đó những cái chia phối rót như người đi phối rót thì bạn cầm trời như cái này là tốt nhưng này là hò mình cho này đó chúng mình hãy bong ôn cùng dự anh ấy không mình trang chia thành đây mình tự vậy mà này cho mình tay đi chụp chắp á mình tay tình về dành hình thái mình tam tam nhận dấu bài á đang chỉ tốt để mình đang ở đây đang chỉ trong lọc năm bữa mình vô bắn nó hay cả nghĩa nó đặt ném mà này tha khuyên từ anh chia để cho mà làm bong ôn dương tu tạo sôi ở kia bây giờ pha đây đặt tam kia hay mình tham bong ôn cầm tục hay cầm dạ chào rồi và nếu được ngon từng rái cầm tục nhưng mà không đang gây chơi cũng chịu chặt này cho nên không nên tập mình làm cái đó không chỉ số đâu thì chỉ rồi rồi tiếng khnak được ngon được này hạt chip này chip ngon cô dương cô khề không nên lục lục nó được bằng chất số liên tự đang lo hình tình chất nó rồi chúng tôi ấy chỉ rồi nên chỉ trang thực đang nên được tiền cô nó làm tất cả thì những con nợ khác có lẽ được trong đây thiên thiện là côบอกbạnออกคนจะลูกเสด็จบาสมจุดเรียบเรียบาพิการวิธีสมบัติต่อตัวแข่งสายโซน60บันฮัลโหลจุดเรียบสูบันฮัลโหลจุดเรียบสูบอนตัวมาบงชิมฮอนที่กรุงจักรบาสมเจบองประฮอนให้จุดเบ็ดวิจุของบันบ่าวอภิเษกเทียนมงชิมโสมสนามอารมณ์ติชิมโสมกรุบลูกเทียนมงตรองโดเทียบใบดาหรือที่เทียบสไตล์ในที่กรรมที่ยืนถึงมูลและโสมกรุบขมายแต่ออกหลายสายหาเทียบเมียนชันเตี้ยหลังเทียบออกนี้โสมเทียบจะได้ในระดับออกนี้ถึงไอ้ชิมโสมออกคนบงสุพรในก่อนเมียนภาษาละโอยังโสมความโตนะแล้วยังชิมโสมเลือกปีปัญหาสังคมขมายยืนต่อไงและยังบานลือเฮยนะยุบมันปอดเมียนปอดอิสราเอลกดบานโยเทียนสมาคมขมายกรรมเจือกร้อมนะโมชลอยบ่มพลื้ขนมประวัติศาสตร์ขมายยืนได้ยุนเด็กเด็กขมายในกรรมเจือกร้อมยืนบานมือเคยไงนะตามชนามปอมปุ่มปูนน้อยแต่แต่ปุ่มปูนยืนมือเคยเมนเล็บมาตะปะมาขับบานได้โดยบอกโอนกลมโยจะล้อมอันนี้จินตำหมอติดหมอคืออ่อนติดเดะอะไรด้วยกรรมเจือยืนก็มันเป็นแทบพอโดยจำนวนสายเกจิธาติจีได้จำนวนสายเกจิธาติจีบอมโอนบานดังให้จ่าบอมโอนจ่าบานยัวไปวันตั้งหนึ่งไม่จำนวนคอยก็วันเติมบานดังอะไรยืนดังให้ลือให้ลูกอะไรสมาคมขมายกรรมยืนของบางก็บางเสียไปนะโดยสาวนาโดยสาวใช้ยังให้ได้ถือบัตรบองติดใบขมายยังเชื่อมตรงไปเจ้าลังวิ่งเท่าปากกาหำปิวนี้โดยบงสมาตะไกนะบงเกิดประจานามือที่พิเศษกองแคมระคุมมันนะแบบบงกาปีเมียนพิรกการอาวุธกาปีเจี๊ยบเนี่ยกาปีกึกได้ตรงแดนนี่บงสู้คนไอ้เนี่ยสู้คนไอ้บงสนับสามพวกเมียนบงสนับสังคมขมายยืงบงไอ้สู้คนไอ้ค่ะอันคำฝังกาปีนี่กาปีตัวอ้อยนะกาปีนี่กาปีตัวอ้อยนะบงไอ้บงโอนถึงออกเกิดประจานาเมื่อได้การกับเรื่องในห้ามมุขันเติมดับใบกาปีตากาปีนั่นกาปีตัวเลยนะบึกเนี่ยเด็กงอมรถทาอีกบายิงกดเสียบให้กดถักกดที่อาโยงระบยุนนะกดเสียบให้กดถักกดที่อาโยงระบยุนรู้ในของกับยึดยุนยังไงกดดอกครุนไม่บ้านเมื่อดอกครุนนี่ยุนอากอกดถ้าได้ยิงกดดังยังไงกดละมูอำนาจสอบอมแทนจีเตอร์ดิแต่กดดอกเสียดิดอกเสียไอ้ขมายยิงดิยังเอาไปถึงอ๋อสมบัติทองละจีขมายยิงถึงอ๋อนั่นกดตะกุลยุนเอาให้บอกโอนกลมชัวร์ถึงหัวเนี่ยเป็นไงนั่งเต้ได้จำยุ่มเต้ขโมยขมายอนาคตแต่คอยคิดได้จำบัดมองถึงได้เต้คือยุนเงินมาให้กับตาสมลูกเชียนขมายยิงโทษจิมิงกดยิงให้
đây biết để còn trông krong mò sập phía sập còn sỏi mò còn hạt tranh chơi chỉ cho tranh chơi mà hạt thì thấy không chỉ là cực krong á nên đo phê lên ở đây còn chơi thì vô máy mình toàn chỉ là mai cái còn vô sầm mặt thon chết nhưng chơi mà hạt thì thấy sao quá đây học chú này tập này mai cái khơi đã lấy hành hậu chứ bạn chẳng ở con trai bong prohon chơi bên trong để sao về bong bàn ở bạn đi clay nèខ្ញុំសូមពៀវនេះដល់បងប្អូនទាំងអស់ចូលជារួមជាសមាជិកសមាគមអ្នកប្រជាធិបតេយ្យឲ្យបានច្រើនគ្នាឡើងដើម្បីមើលអ្នកនយោបាយកុំឲ្យដឹកនាំអ្នកនយោបាយដឹកនាំគូថខ្មែរយើងតទៅទៀតសូមអរគុណណាសូមជម្រាបលាបងប្រុសបាទអរគុណច្រើនបាទសូមជម្រាបលាហើយសូមបន្តទទួលខាងខ្សែ093អាឡូជម្រាបសួរបាទបាទដល់លើជម្រាបសួរមួយទៅណាបាទខ្ញុំជម្រាបពីដៃស្ទឹងទៅបាទអរគុណច្រើនពូបាទសូមជើញបាទខ្ញុំមិនមានប្រទេសខ្ញុំសូមជូនពរដល់លោកធានបានក្នុងលោកបានជឿពីក្នុងពីខាងនេះណាហើយខ្ញុំចង់និយាយពីតពីបងនេះនិយាយពីកងកម្លាំងបាត់ពុតទាំងអស់ដែលនៅទីកម្ពុជាចាប់ខាងនេះតែលើកឡើងលើកទៅខ្លួនទីទៅឬក៏មិនតាមទៅលើកឡើងឲ្យថាបងប្អូនទាំងអស់ដែលធ្វើការប្រកាន់ដើម្បីការពារសម្បត្តិដើម្បីការពារប្រទេសជាតិយើងបានគង់វង្សតែហេតុអីបានជាគាត់យកកធ្លេងយកអីទៅបានទៅជាប្រវត្តិតែជាយកទឹកតែជាតិនេះដើម្បីជួយមកកូនចៅយើងទៅជំនាន់ក្រោយយើងដឹងហើយថាលោកคนតាមសាសនានេះគាត់មានអំណាចដោយសារបងប្អូនដែលកាន់អាវុធណាចាដែលសិនគឺបងប្អូនយើងដល់អាវុធចេញពីគាត់តែគាត់អត់មានអាងទេព្រោះគាត់តែគាត់គ្មានគោរពច្បាប់អីទេគឺគាត់អាងសំភ្លេងនឹងតែម្ដងពីចឹងទៅបងប្អូនយើងថាឲ្យប្រឡំខ្មែរដែលប្រឡំជាប្រទេសឯងដែលប្រឡំជាតិឯងមិនចង់ឲ្យបរទេសទៅទេយើងត្រូវតែដកខ្លួនចេញដោយការពារទឹកដីយើងពីកំការពារបុគ្គលឲ្យសោះព្រោះបុគ្គលដូចឃើញថាធ្វើสิ่งនេះអាស្រ័យយើងនៅការពារដល់គឺថាអ្នកឡាជាអ្នកបំផ្លាញជាតិពីបងប្អូនចូលរួមបំផ្លាញជាតិអញ្ចឹងបងប្អូនឃើញដឹងថាបើសិនជាយើងដកខ្លួនចេញអញលើកខ្លួនតែអត់លឿនអានឲ្យទៀតទេគឺគាត់គ្មានទៅរកស្ដាប់ទេគឺគាត់អានទៅខ្លួនតែម្យ៉ាងចឹងទៅបងប្អូនគិតការណាឡើងយើងតែតែកូនចៅយើងអានេះកូនចៅយើងអានេះកម្មករយើងចឹងខ្ញុំមានយកបលទៅតែគេខ្ញុំជូនទៅអូនទៅហើយបានទៅក្តីទឹកទៅច្រើនបាទសូមជម្រាបលាអរគុណច្រើនលោកពូបាទសូមជម្រាបលាហើយជូនពរសំណាងល្អបាទហើយពីកម្មវិធីសូមបន្តទទួលខាងខ្សែ060បាទជាបន្តទៀតអាឡូជម្រាបសួរបាទលោកជម្រាបសួរបងប្អូនទាំងណាបងទៅពីព្រះវេទៅឈ្មោះឈឹងបាទសូមជើញបងបាទអរគុណណាស់បងទាំងណាទាំងក៏សូមគោរពបងប្អូនជំនុំចិត្តទាំងអស់តាមក្នុងប្រទេសនិងក្រៅប្រទេសនៅក្នុងព្រឹកនេះខ្ញុំក៏សូមចូលរួមចំណែកអំពីសង្គមរបស់យើងអរគុណលោកហ៊ុនដែលបានលើកឡើងអំបញ្ញមិញដែរចឹងក៏សូមបន្ថែមបន្តិចអំពីបញ្ហាដែលយើងមើលឃើញទាំងអស់គ្នាអ្វីដែលយើងទឹកដីដែលយើងអត់បង់គឺមានតែយួននិងថៃទេដែលរូបចង់បានក៏ប៉ុន្តែខ្មែរយើងកន្លងមកមិនដែលមានបដកម្មអ្វីតវ៉ានឹងការឈានពានរបស់ពួកបរទេសទេមានតែលើកបន្ថែមខាងការគេវាស់ព្រំដែនណាប្រតិកម្មគ្រាន់តែថាខ្មែរយើងមិនបាត់ទេមានតែចំណេញវិញយើងសួរថាចំណេញមកពីតាណាបើព្រំដែនខិតបញ្ចូលមកដល់ទឹកដីរបស់ស្រុកកំណើតលោកជាស៊ីមហើយហ្នឹងលោកហេងទៅលោកហេងទៅហើយហ្នឹងហើយសួរថាមិនបាត់ទៀតហើយសួរថាចំណេញទៀតហ្នឹងអាពាក្យថាចំណេញហ្នឹងយើងពិចារណាមើលណារហូតដល់ខ្មែរយើងមួយចំនួនវង្វេងណាហាក់បីដូចជាអស់លោកបានលើកឡើងហើយថាទឹកដីកម្ពុជាក្រោមគឺទឹកដីវៀតណាមទៅវិញនឹងដោយសារអីដោយសារតែវង្វេងណាភ្លេចកំណើតខ្មែរយើងពីមុនមករហូតដល់មានបញ្ហាមិនមានប្រតិកម្មមិនមានតបតរវាងស្ថានទូតវៀតណាមសោះនេះជាបញ្ហាមួយដែលខ្មែរយើងមើលឃើញទាំងអស់គ្នាថាខ្មែរយើងបំភ្លេចជាតិសាសន៍ឯងបំភ្លេចពូជសាសន៍ឯងនេះជា
បញ្ហាទី1បញ្ហាទី2ឧទាហរណ៍ដូចដី99ឆ្នាំចឹងណាយូរទៅមានតែបំភ្លេចចិត្តសះឯងទេបើខ្មែរយើងវង្វេងអស់ហើយហ្នឹងណាសួរថា99ឆ្នាំពីណាអ្នកទាមទារយកយើងចំនួនយើងនឹងគឺស្លាប់អស់ចំនួនក្មេងការខុសស្លាប់អស់ទៀតអញ្ចឹងតទៅមុខទៀតគឺមានតែដីកម្ពុជាក្រមដីយួនទៀតទេណាពីព្រោះខ្មែរយើងគឺបកគោលឲ្យគេអស់ហើយសួរថាប្រវត្តិសាស្ត្រគឺមិនដឹងជាយើងបកគោលឲ្យឆ្នាំណាអីខែណាមកពីព្រោះវាបាត់អស់ហើយបាត់ភាពបាត់ការនឹងអស់ហើយបើខ្មែរយួនចូលមកនៅពេញអស់ហើយអញ្ចឹងបានយើងព្រួយបារម្ភទាំងអស់គ្នាយើងមានការចាប់អារម្មណ៍ទាំងអស់គ្នានឹងរឿងពិតតែយើងមើលឃើញអញ្ចឹងប៉ុន្តែខ្មែរយើងគឺមិនមានបញ្ហាអីតបតណាមានតែអបអសាទរមានតែគ្រប់គ្រងនិងគ្រប់គ្រងសម្ដីរបស់គេនឹងតែរឿងយើងតែចាប់អារម្មណ៍ទាំងគេចាប់អារម្មណ៍បំផុតទៅរឿងដឹកដីកម្ពុជាយើងណាកុំឲ្យបាត់បង់ព្រោះខ្មែរយើងគឺបើយើងមិនការពារទេអស់ហើយចូលមកដល់ជប់ភៀក្រែកខាងខេត្តកំពង់ចាមនឹងចូលហើយបងប្អូនដឹងហើយខាងកំពង់ចាមខាងមេមត់ខាងអីហ្នឹងចឹងយើងឃើញទាំងអស់គ្នាហើយថាទឹកដីខ្មែរយើងនៅតូចមែនទែនណាវាចូលគ្រប់កន្លែងទាំងអស់នេះការព្រួយបារម្ភរបស់យើងដែលយើងត្រូវមើលឃើញទាំងអស់គ្នាហើយចំណុចសំខាន់ដែលយើងត្រូវតែលើកឡើងទាំងអស់គ្នាពីព្រោះទឹកដីខ្មែរសំខាន់ណាស់សំខាន់ណាស់ពីព្រោះកោះត្រល់ទៅហើយណាហើយសួរថាចំនួនណាមកគឺប្រកែកគ្នាណាខ្លះថាសាតាំងពីមុនមកខ្លះតាំងសាក្រោយនឹងអញ្ចឹងពីណាទទួលខុសត្រូវខ្មែរយើងណាទទួលខុសត្រូវមានពីណាទទួលខុសត្រូវទេព្រោះរដ្ឋាភិបាលខ្មែរគឺអត់មានចំហទទួលខុសត្រូវគឺដីដែលបាត់ទេព្រោះលើអាណានិគមរបស់យន្តហ្នឹងគឺចង់បានប៉ុន្តែខ្មែរយើងមិនអ្នកទទួលខុសត្រូវខ្ញុំសូមបញ្ជាក់បន្ថែមអំពីអស់លោកខាងដើមអញ្ចឹងការលើកឡើងរបស់ខ្ញុំដោយបញ្ចប់ប៉ុណ្ណឹងទុកឲ្យបងប្អូនទៅជាមួយយើងខាងក្រោយទៀតចូលទៀតបាទសូមអរគុណសូមជម្រាបលាបងប្អូនទាំងណាបាទអរគុណច្រើនបងបាទសូមជម្រាបលាបាទជូនពរសំណាងល្អមែនបាទអរលោកអ្នកស្ដាប់បងប្អូនប្រជាពលរដ្ឋជាទីមេត្រីបាទសូមអនុញ្ញាតបន្តទទួលខាងខ្សែ093បាទជាបន្តទៀតអរលោកជម្រាបសួរបាទហើយជាសួរខ្ញុំចៅស្អំពីខ្ញុំពេញទៅហើយសូមជម្រាបសួរដល់រដ្ឋខ្មែរក្នុងរដ្ឋនឹងសុខផងជាពិសេសលោកមុំសំណងដោបាទតែជាគំរូវិទ្យាមួយនៅក្នុងស្រុកខ្មែរក្នុងការតស៊ូដើម្បីលើកសិទ្ធិប្រជាធិបតេយ្យហើយនឹងសូមថ្លែងដល់គុណដល់លោកសុមាផងហើយដល់តទៅនេះខ្ញុំសូមគ្រប់គ្រងនឹងទៅបងប្អូនដែលលើកពីបញ្ហាក្នុងស្រុកខ្មែរដែលការលុបដៃរបស់ជនជាតិយួននៅក្នុងប្រទេសយើងជាខ្មែរយើងថាបើខ្មោចស្ទឹកមិនឲ្យដៃក៏ខ្មោចព្រៃនេះមកហ៊ានដែរអញ្ចឹងយើងឃើញថាយួនដែលហ៊ានក៏ឃ្លើនបំភ្លៃប្រវត្តិសាស្ត្រនេះដោយជាស្គាល់អំពីសារជាតិរបស់មេដឹកនាំខ្មែរយើងគឺជាបរិយានិងជាអាយ៉ងរបស់គេតែប៉ុណ្ណោះណាដោយសារបញ្ហាហ្នឹងហើយដែលគេហ៊ាននិយាយថាទឹកដីកម្ពុជាក្រមគឺជាទឹកដីរបស់គេដូនតារបស់គេបន្សល់ទុកមកណាមិនមែនជាទឹកដីរបស់ខ្មែរនៅកម្ពុជាក្រមទេហើយយើងឃើញហើយគ្រាន់តែនិយាយទៀតនេះក៏គឺចង់សាកមើលតើមេដឹកនាំខ្មែរយើងហ៊ានប្រតិកម្មអត់យើងឃើញថាមេដឹកនាំខ្មែរអត់ហ៊ានប្រតិកម្មមែនអញ្ចឹងយើងឃើញដូច្នេះបងប្អូនខ្មែរយើងពិចារណាទៅថាជនជាតិយើងនៅក្នុងប្រវត្តិសាស្ត្រអ្នកបាត់បង់ទឹកដីខ្មែរមកនេះយើងគឺជាការតូចចិត្តនោះវាជាការត្រឹមត្រូវហើយប៉ុន្តែបងប្អូនពិចារណាមើលថាតើខ្មែរយើងយ៉ាងម៉េចខ្មែរយើងដើរជាន់តាមប្រវត្តិសាស្ត្រក៏ដែរហើយអីដោយទស្សនៈវិទូប្រវត្តិវិទូនិយាយថាម៉េចជនជាតិមួយដែលមិនបានសិក្សាពីប្រវត្តិសាស្ត្ររបស់ខ្លួននឹងដើរជាន់តាមប្រវត្តិសាស្ត្រប៉ុន្តែសួរថាយ៉ាងម៉េចខ្មែរយើងចំណុចខ្សោយទី1អត់ចូលចិត្តអានប្រវត្តិសាស្ត្រអត់ចូលចិត្តអានសភៅជនជាតិយើងចឹងទី2អត់ចូលចិត្តស្ដាប់លើមកដល់ពេលនេះយើងឃើញហើយពលរដ្ឋខ្មែរយើងច្រើនណាស់មិនអត់ស្ដាប់បទអត់ដឹងអីទាំងអស់អ្នកខ្លះដូចកម្មកររោងចក្រចូលចិត្តតែស្ដាប់បទចម្រៀងស្ដាប់អីបទណាដល់ចឹងគេធ្វើបាបនោះពីតំមកហើយដូចគាត់ទៅថៃតាំងតែខ្លួនអត់មានចូលរួមបោះឆ្នោតណាហ៊ុនសែនឥឡូវគាត់ធ្វើឲ្យប៉ាសពតក៏បើខ້ອຍ$4ដើម្បីអីរុញនេះឯងឲ្យទៅថៃទៅព្រោះអ្នកនឹងតែមកនឹងចូលរួមបោះឆ្នោតចឹងកាលណាបើចូលរួមបោះឆ្នោតគេមិនអាចលួចច្រឡំទៅលឹកមកបានទេដោយគេធ្វើលិខិតបញ្ជាក់អត្តសញ្ញាណកន្លងមកនេះតែគេច្រឡំបានដោយសារពួកនោះទៅបរទេសហ្នឹងណាអញ្ចឹងគេព្រួយបារម្ភណាអញ្ចឹងពួកនឹងអត់ចូលរួមក្នុងសកម្មភាពសង្គមទេហើយមួយទៀតយើងឃើញហើយពេលបោះឆ្នោតចំណាយលុយអត់ហ៊ានជីឡានជាអីមកចូលរួមបោះឆ្នោតទេចូលរួមនៅក្នុងបញ្ហាសង្គមនេះថាគេធ្វើបាបនឹងវាតំមកពីខ្លួនយើងមួយទៀតខ្ញុំនិយាយទៅទឹកដីរបស់យើងដែលបាត់បង់នេះដោយសារពលរដ្ឋខ្មែរយើងហ្នឹងណាអត់ចូលរួមឥឡូវឃើញបញ្ហាសង្គមមិនយួនចូល
បញ្ហានៅក្នុងប្រទេសជាតិរបស់យើងទៀតចង់មិនបែបទៅណាហើយយើងមើលពលរដ្ឋយើងអត់មានដឹងអីទេពេលយួនអីដែលនាំគ្នាចូលរួមទិញអីក៏គ្រឿងទៅពេលហ្នឹងខ្លះលក់ត្រីលក់អីយួនជនជាតិយួននៅក្នុងស្រុកខ្មែរនាំគ្នាទិញផលិតផលរបស់យួនទៀតហើយយើងមើលនៅស្បាងទៅវិញយើងវាលក់វាទិញរបស់វាតែទិញទៅជនជាតិវាពីគាំទ្រទៅបីកាហ្វេឲ្យវាលក់វាចូលទិញឲ្យខ្មែរយើងចូលទៅផឹកឲ្យទិញអាហ្នឹងខ្ញុំថាសមឲ្យពលរដ្ឋនឹងគ្មានដឹងអីទេណាចូលរួមបំផ្លាញសង្គមសហគមន៍តែហ្នឹងឲ្យយើងរួមទៅឯងនាំគ្នាទិញផលិតផលរបស់យួនប្រើប្រាស់ទៀតគាំទ្រជនជាតិយួនឲ្យរស់ទៅលើទឹកដីខ្មែរថាសមនឹងបាត់បង់ទឹកដីដោយសារពូជសាសន៍នឹងឯងបាទអញ្ចឹងអរគុណច្រើនលោកចាសសូមជួយបញ្ចប់ដោយសារពេលលោកអស់ហើយបាទអញ្ចឹងដោយសារពេលវេលាខ្លីខ្ញុំសូមពីពលរដ្ឋខ្មែរទាំងអស់ហើយយើងបានដឹងចូលរួមនៅក្នុងសកម្មភាពសង្គមរបស់គ្នានៅថ្ងៃទី8ដែលនិស្សិតខ្មែរយើងគាត់ប្រតិកម្មនៅមុខស្ថានទូតយួនសូមយើងទាំងអស់គ្នាទៅដើម្បីគាំទ្រដើម្បីឲ្យយួនសូមទោសទៅក្នុងប្រវត្តិសាស្ត្រដែលបំភ្លៃប្រវត្តិសាស្ត្រនេះសូមអរគុណសូមជម្រាបលាបាទអរគុណច្រើនសូមជម្រាបលាបាទសូមបន្តទទួលខាងខ្សែ060បាទជាបន្តទៀតជាមួយនឹងប្រិយមិត្តយើងបាទអាឡូជម្រាបសួរបាទចាបាទសូមស្គាល់ឈ្មោះនិងទីកន្លែងផងដែរបងចាខ្ញុំនៅក្នុងពេញឈ្មោះអ្វីដែរបងបាទសូមជឿអ្នកបងទៅតនេះខ្ញុំសូមលើកបញ្ហាមួយបញ្ហាសាទៅបងប្អូនទាំងអស់ដែលទៅចូលទាំងអស់គ្នាសូមអរគុណហើយដែលទៅចូលលើក៏ប៉ុន្តែបងប្អូនទាំងអស់គ្នាមិនបានគិតមួយចំណុចមួយទៀតដែលយួនហូរចូលរាល់ថ្ងៃបងប្អូនទាំងអស់គ្នាភ្លេចគិតតែពីខាងកើតរីឯពីខាងលិចបងប្អូនមិនគិតទេម្នាក់តាមខ្ញុំវិភាគទៅឃើញគិតតែពីខាងកើតទាំងអស់រីឯពីខាងលិចអត់គិតតើតែសោះប្រយ័ត្នស៊ីឡាហើយណែដូចលោកទាំងអស់គ្នាបានស្ដាប់ឮហើយគាត់ណាពលករដែលថៃយកមកចាក់ចោលបែងចោលដោយសម្លាមលួយសយបានមិនទាន់ក្តៅគូតផងស្រាប់តែបញ្ចុះទឹកថាតាបញ្ចុះអីបានអីអត្តសញ្ញាណបានអី4រៀល$4ឲ្យត្រឡប់ទៅវិញនេះអាហ្នឹងពិបាកណាសូមបងប្អូនទាំងអស់មេត្តាជួយគិតគូរទាំងអស់គ្នាពីព្រោះតែពួកនឹងទៅអស់ទៅដល់ពេលអស់ឆ្នោតគឺគេយកយួនទៅចូលហូរចូលមកកុកទេយកបោះឆ្នោតចំនួនខ្មែរយើងទាំងអស់គ្នាគេនឹងឈ្នះទៀតអញ្ចឹងហើយសូមបងប្អូនគិតតែពីបញ្ហានឹងផងឲ្យបានដិតដល់សូមបងប្អូនទាំងអស់មេត្តាក្រោកឡើងតស៊ូទាំងអស់គ្នាហើយមួយទៀតខ្ញុំសូមផ្ញើសារទៅលោកហៅលំអងលោកជាឈុនលោកសត្វអានលោកជាស៊ីមលោកវ័យប៉ុណ្ណឹងហើយរបងចូលនិវត្តន៍ហើយទុកឲ្យបណ្ឌិតយុវជនបញ្ញវន្តដែលគេនៅមាំមួនសុខភាពល្អឲ្យគេធ្វើម្ដងមើលតើគេធ្វើកើតឬមិនកើតបើគេធ្វើមិនកើតសំលោកដកគេចេញទៅសំលោកទីទៀនគេទៅហើយលោកនៅធ្វើអីលោកចិត្តងាប់អីណាពួកចំណាស់ហ្នឹងហើយធ្វើអីបានល្អដូចគេស្មីមាន reflect ដូចស្មីហើយលោកខ្ញុំថាយ៉ាងទៅសូមមេត្តាលោកសំខាន់សូមលោកពិចារណានឹងគិតទីទៀនខ្លួនឯងមើលអញ្ចឹងហើយខ្ញុំគ្មានអ្វីមានមតិអ្វីតទៅទៀតទេសូមមួយវិញទៀតសូមសមាគមបន្តសមាគមកុំឲ្យម្ដងសមាគមធ្វើបាតកម្មកុំឲ្យម្ដងសមាគមធ្វើបាតកម្មតែយើងធ្វើរួមទាំងអស់គ្នាទៅគេមិនអាចនឹងវិទីទៀនយើងបានទេការពារយើងបានទេបាទអញ្ចឹងអរគុណច្រើនដែលបងជួយបញ្ចប់ដោយសារពេលបានអស់ហើយបាទចាខ្ញុំសូមមួយចំណុចទូចទៀត
នៅពេលដែលលោកយុរដ្ឋមន្ត្រីគាត់មកនៅសារអីគេអនអីគេនេះលោកថាអ្នកណានឹងធ្វើឲ្យសុខខ្មែរមានស្ថិរភាពគាត់នឹងកំទេចចោលហើយអ្នកណាកំទេចចោលមានតែគាត់ហ្នឹងជាអ្នកកំទេចចោលមានអ្នកណាក្រៅពីគាត់ទេបាទអញ្ចឹងអរគុណច្រើនសូមជម្រាបលាបាទសូមបន្តទទួលខាងខ្សែ093បាទជាបន្តទៀតអាឡូជម្រាបសួរបាទវាគឺបងជឿនសម្រាប់ចំចាយជំនឿមកទៅពីស្រុកនៅសាងទៅវិញបាទសូមជម្រាបបន្តិចបារមីទឹកដីមហិទ្ធិឫទ្ធិវត្ថុស័ក្តិសិទ្ធិរលឹងដើមតានិងអ្នកស្នេហាជាតិបានណែនាំយើងឲ្យកំណត់យកឆ្នាំ2013សង្គ្រោះជាតិឲ្យខាងតែបានកុំឲ្យអាកាសនេះខកខានចោះឡើយខ្ញុំមានជំនឿថាជឿលោកសំរងទីនិងលោកកម្មសខាជឿទៅលើសង្គ្រោះជាតិខ្ញុំតែជឿតែខ្លាំង100%បាទចលនាវិទ្យាតបចៃសង្គ្រោះជាតិនិងគណៈបកសង្គ្រោះជាតិគណៈបកសំរងទីនិងគណៈបកសិទ្ធិមនុស្សរូបរាងគ្នាបង្កើតឡើងគឺកងឈានមុខតែមួយគត់ជំរុញឲ្យស្មារតីកិច្ចព្រមព្រៀងទីក្រុងប៉ារីសអំពីកម្ពុជាត្រូវបានអនុវត្តដោយត្រឹមត្រូវនិងពេញលេញតទៅនៅកម្ពុជាខ្មែរមិនត្រូវចាញ់កលល្បិចនិងមហិច្ឆតារបស់ប្រទេសជិតខាងឡើយខ្មែររូបរាងខ្លាចឈ្នះដែលតែខ្មែរបែកដាក់គឺខ្មែរស្លាប់ចា៎បងប្អូនដឹងហើយលោកមួយនៅក្នុងពេញមិញទឹកទៅខាងកើតដែរខាងលិចទឹកបាទយើងគិតទៅអស់ទាំងសងខាងបាទគិតទាំងយូរគិតទាំងសៀមនោះបើទីណាមួយឈ្លានពីខ្មែរយើងទៅតែរឿងបំរះទៅតែប្រឆាំងប្រឆាំងដោយអំពីអហង្ការបណ្ណាកំព្រាតផ្ញើសារទៅលោកហ៊ុនសែនមកអហង្ការមែនតើប៉ុន្តែបើពីទីអហង្ការនេះយើងមានវិធីសាស្ត្រការពារខ្លួនណាបាទសូម្បីតែលោកហ៊ុនសែនក៏ចេះការពារខ្លួនណាបាទសូមផ្ញើសារទៅហ៊ុនសែនបាទសូមអរគុណសំខាន់តបងស៊ុនសុខណាទីការនៅនឹងលោកអមនសំឡងដែរជូនតអាដាមសំឡងទីនិងអាដាមកម្មសខាប្រធានគណៈបកសង្គ្រោះជាតិនិងអនុប្រធានគណៈបកសង្គ្រោះជាតិនិងបងប្អូនសាជាតិទាំងក្នុងនិងក្រៅប្រទេសសូមអញ្ជើញប្រទេសដែលពិតប្រាកដទាំង4សមត្ថទាំង3រយៈជាប់ទាំងទៅគឺយុវណៈសុខៈកម្លាំងសមត្ថមនុស្សទេវតាព្រះនិព្វានហើយជាប់ទាំងទៅគឺជាភាសីលៈហើយមិនតតសច្ចៈជាបញ្ញាបើដងវចនាឲ្យលោកវចនាយ៉ាងណាសូមបានសម្រេចលើសេចក្តីវចនាហើយយើងតែទៅដល់មានដឹកនាំទុកឲ្យនេះចុងមកសូមអរគុណណាស់បងស៊ុនសុខណាហើយក្រោយជួបគ្នាបាទអរគុណច្រើនលោកបាទសូមជម្រាបលាបាទពីកម្មវិធីសូមអនុញ្ញាតបន្តទទួលស្វាគមន៍ប្រិយមិត្តយើងខាងខ្សែ060បាទជាបន្តទៀតអាឡូជម្រាបសួរបាទអាឡូជម្រាបសួរបាទអរគុណខ្ញុំចិត្តខពីភ្នំពេញទៅបាទសូមជើញបាទខ្ញុំសូមរំលឹកបងប្អូនថាបាទអរគុណមុននឹងខ្ញុំចូលរួមខ្ញុំសូមជំរាបសួររបស់បងប្អូនជាខ្មែរក្នុងក្រៅស្រុកទាំងអស់ជាពិសេសអ្នកសាជាតិបាទសូមជូនពរបងប្អូនបានសេរីសុខសប្បាយស្វាជួបតែសំណាងល្អផងដែរហើយអរគុណដល់វិធីកលំដាប់កាត់ខ្ញុំសូមបញ្ជាក់ថាស្រុកយើងសម្បូរទៅដល់ពួកឱកាសនិយមអញ្ចឹងអ្នកដែលគ្មានគំនិតស្មោះត្រង់នឹងជាតិដែលជាប្រភេទពួកមនុស្សឱកាសនិយមគិតតែពីសេចក្តីសុខផ្ទាល់ខ្លួនអញ្ចឹងនៅពេលដែលសម្បូរពួកអញ្ចឹងហើយយួនវាសប្បាយចិត្តណាស់ព្រោះវាមិនខ្លាចនឹងចំណាយលុយទេព្រោះអស់លុយតិចបានមកវិញប្រទេសជាតិទាំងមូលអញ្ចឹងហើយបងប្អូនត្រូវដឹងដូចជាពួកហើយពួកដែលឱកាសនិយមហ្នឹងពួកដូចជាថៃសិផានដូចជាគឹមវាសនាដូចជាឈុំផលវិរុនជាដើមដែលធ្លាប់ចូលទៅគណៈបកមួយហើយទៅគណៈបកមួយទៀតហ្នឹងគឺពួកហ្នឹងគេប្រើគណៈបកមុនហ្នឹងគឺដើម្បីបង្ហាញពីថ្មីមាត់ពីគុណសម្បត្តិរបស់គេដើម្បីឲ្យគណៈបកមួយនោះចាប់អារម្មណ៍ហើយទិញគេតាមពិតគោលបំណងគេគឺអញ្ចឹងទេហើយមួយទៀតគោលបំណងមួយទៀតគឺដើម្បីបញ្ជាក់ឲ្យដឹងថាពីឲ្យគេទុកចិត្តគណៈបកគេទៅនឹងទុកចិត្តថាមួយហ្នឹងធ្លាប់ក្បត់ណោះអញ្ចឹងវាមិនក្បត់ពីយើងទៅណោះទៀតទេណាបង្ហាញពីការទុកចិត្តឲ្យមានទំនុកចិត្តដល់គណៈបកដែលគេត
ទៅនឹងទៅបំរើហ្នឹងតែអ្នកខ្លះក៏គេចេញពីគណៈបកដែលអាក្រក់មកគណៈបកល្អហ្នឹងមិនមែនជាក្នុងទស្សនៈនោះទេអញ្ចឹងអ្នកដែលអាក្រក់គឺក្នុងទស្សនៈដូចខ្ញុំនិយាយពីខាងដើមពីចំណុចហ្នឹងសំខាន់អញ្ចឹងហើយបើសម្បូរមនុស្សអញ្ចឹងហើយប្រទេសយើងធ្ងន់ធ្ងរហើយបងប្អូនហើយទៅដឹងអ្នកដែលនៅសង្ងំសុខដូចជាប៉ូលីសទាហានមន្ត្រីរាជការថ្ងៃមួយមិនទៅពេលដែលយួនបានទឹកដីខ្មែរហើយវានឹងប្រើយុទ្ធសាស្ត្រញុងហើយយកខ្មែរទៅកាប់សម្លាប់ខ្មែរដូចជាខ្មែរលើខ្មែរក្រោមអីជាដើមឲ្យខ្មែរសម្លាប់ខ្មែរអ្នកឯងនឹងគ្មានសេចក្តីសុខដល់កូនចៅអ្នកឯងដូចតែគ្នាទេអញ្ចឹងហើយខ្ញុំរំលឹកបងប្អូនទាំងអស់ល្មមឈប់នៅគ្នាមកហើយអញ្ចឹងយើងត្រូវតែក្រោកឡើងទាំងអស់គ្នារឿងថៃរឿងនេះបញ្ជូនពលករមកវិញបងប្អូនដឹងហើយថាថៃអាស៊ានហើយនឹងយួនហ្នឹងវាមិនដែលល្អមួយខ្មែរទេហើយរដ្ឋាភិបាលសពថ្ងៃគឺជារដ្ឋាភិបាលរបស់យួនហើយយួនវាមិនដែលល្អមួយខ្មែរអញ្ចឹងថៃធ្វើហ្នឹងគឺវាត្រូវគ្នាជាមួយរដ្ឋាភិបាលសពថ្ងៃហ្នឹងវាដូចជាលេងអីវិទ្យាសុំខ្លាំជាតិនេះមានអស់អីគេមានចង់បានអីមកវិញគេលេងដោយទៅទេឃើញដូចជាលោកអ៊ីចាណាដែលសម្ភារនៅក្នុងកម្មវិធីសង្គមជាតិសាមញ្ញអញ្ចឹងទៅទូលគេនិយាយទៅគឺខោកមែនតើអន់មែនតើអាក្រក់មែនតើអាម៉ាស់មែនតើខ្មែរដែលមានអ្នកដឹកនាំចោលមកចិត្តដូចសពថ្ងៃនេះអញ្ចឹងហើយបងប្អូនហើយយើងគិតមើលទៅតើវាសនាអនាគតហើយនឹងកិត្តិយសជាតិយើងធ្លាក់ដល់ចំណុចណាគឺដោយសារតែអ្នកដឹកនាំប្រភេទហ្នឹងអញ្ចឹងខ្ញុំគ្រាន់តែចង់រំលឹកឲ្យបងប្អូនអ្នកបណ្ឌិតបញ្ញវន្តនយោបាយទាំងអស់យើងអាចធ្វើនយោបាយនៅក្នុងការដែលរីហើយភ័យខ្លាចបង្ហាញពីចំណុចខ្សោយហើយមិនស្មោះត្រង់ចឹងខ្ញុំសូមប្រាប់ថាយើងត្រូវតែទាំងអស់ដាក់ជីវិតទាំងអស់មិនឲ្យយើងនៅមានចំណុចខ្សោយឲ្យសត្រូវវាដឹងហើយព្រោះខ្ញុំយល់ថានៅក្នុងគណៈបកនោះគឺមានកិច្ចការកម្មរបស់សត្រូវនៅចាំយកការនោះគ្រប់ពេលវេលាចឹងតតែចឹងអរគុណច្រើនលោកចិត្តជួយបញ្ចប់ដោយសារពេលអស់ហើយបាទអ្នកដឹកនាំគ្រួជាតិសូមទាំងអស់បើលោកហ៊ានទាំងអស់បានន័យថានឹងមានឱកាសលឿនសម្រាប់រំដោះជាតិយើងបាទអរគុណសូមជម្រាបលាបងប្អូនបាទអរគុណច្រើនសូមជម្រាបលាបាទហើយក៏សូមជម្រាបណាទៅដល់ប្រិយមិត្តបងប្អូនប្រជាពលរដ្ឋយើងដែលមានឱកាសបានចូលរួមបាទគឺខ្ញុំតែងតែបានជម្រាបជាច្រើនដងដែរការលើកឡើងជាមតិរបស់បងប្អូនគឺធ្វើយ៉ាងណាបាទគឺប្រើពាក្យសម្ដីឲ្យបានសមរម្យតិចបាទនៅក្នុងកម្មវិធីយើងមិនថាប្រិយមិត្តចាស់ឬមួយក៏ថ្មីនោះទេគឺការចូលរួមដើម្បីស្ថាបនាហើយពាក្យណាដែលយើងមិនគួរប្រើហើយកុំប្រើហើយជាពិសេសគឺពាក្យសម្ដីដែលលើកឡើងនៅក្នុងកម្មវិធីគឺមានបងប្អូនយើងស្ដាប់ច្រើនបាទអញ្ចឹងពាក្យអសុរោះមិនថ្លៃថ្នូរនៅក្នុងកម្មវិធីយើងសូមកុំលើកឡើងបាទអញ្ចឹងសូមអធិស្ឋានឥឡូវសូមបន្តទទួលខាងខ្សែ093បាទជាបន្តទៀតអាឡូជំរាបសួរបាទអាឡូជំរាបសួរបងសុខណាស់បងចិនដាខពីគីមស្វាយអូនបាទសូមជើញអ្នកបងបាទបងសូមរិះគន់រដ្ឋាភិបាលបងប្អូនក៏ដឹងហើយថានិស្សិតបញ្ញវន្តខ្មែរយើងរស់នៅទឹកដីខ្មែរទាំងអស់នាំគ្នាប្រតិកម្មធ្វើប្រតិកម្មនៅស្ថានទូតវៀតណាមរឿងអីរដ្ឋាភិបាលតាំងពីស្ថានទូតយួនប្រកាសថាជាទឹកដីខ្មែរនោះជារបស់ទឹកដីយួននោះហើយនាយករដ្ឋមន្ត្រីអត់មានប្រតិកម្មហើយអ្នកប្រតិកម្មលះនោះក៏អត់មានប្រតិកម្មអីដែរបងប្អូនដឹងហើយថាគាត់ជាមនុស្សបែបណាណាយើងក៏ដឹងហើយថៃទៀតថៃគេយកមនុស្សមកចាក់ចោលហើយយកពលរដ្ឋខ្មែរយើងទៅដាក់គុកគេគ្រាន់តែមកចរចាបន្តិចគាត់ដោះលែងអ្នកទោសភ្លាមណាតែអត់មានសួរប្រជាពលរដ្ឋអីថាម៉េចនេះគឺជានយោបាយមួយដែលលាក់បាំងគាត់តែគាត់យកអ្នកជិតខាងទាំងអស់នោះជាបុគ្គលរបស់គាត់ហើយណាយើងក៏ដឹងហើយថាប្រទេសខ្មែរយើងរាល់ថ្ងៃគឺមានអ្នកគិតប្រកបទាំងសងខាងតែយើងរើបង្រាស់បាច់បើមានអ្នកដឹកនាំដែលមិនចេះស្រឡាញ់ទឹកដីខ្លួនឯងបើមិនចេះស្រឡាញ់សាសជាតិខ្លួនឯងហើយយើងត្រូវគិតធ្វើយ៉ាងម៉េចបើសិនជាអ្នកដឹកនាំនឹងបែបហ្នឹងណាហើយបើពលរដ្ឋខ្មែរយើងធ្វើតវ៉ាគាត់ប្រាប់ថាបើធ្វើតវ៉ាយកក្តាមស៊ូមកដាក់អ្នកណាសួរគាត់ឲ្យច្បាស់ចាស់ទេដាក់ខ្លួនគាត់ទៅមួយទៅដាក់វិជារាក្តាមឈូកគាត់និយាយបែបហ្នឹងមានន័យថាគាត់មិនស្រឡាញ់រាជខ្មែរធ្វើគាត់នឹងសម្លាប់ហើយឲ្យយកក្តាមឈូកដាក់អញ្ចឹងមានន័យថាគាត់
đâm tệ lụa sập bẹp giang từng ó hai nè quật mình cu na gì bị sầm lấy bẹp lăng sót đi khuôn anh ra đi tập lấy khuôn anh quật mình phát tập cam quật này tập quật gì thì xa chẳng mà xin chỉ không ai anh thưa khuôn anh ca bia tập lấy khuôn anh với quật vô bị để hiên tơ qua tập cam á tập kia tầm nên cây tầm nên để dụ bay vô cung kết hạ bài năng ấy khi thua ấy có cây sẵn lạnh tập đây cây đá cây mình cây dụ bài thế dụ bài bao luôn tập ngày đà đấy nhận ra có cây đằng đấy đó xong đây là tụi nuôi bao được cây ao máu của lô bạc men côn cây thì mỗi cây đá chân dạ cung ở tại chết đằng ấy hay bắt nào ta lực cái bà sẵn chỉ lúc mình ao khi thua ấy lúc bao ta mình ấy từ kia tôi rót có cây mình châu bao tay á cái thơ chạy được ca mình bắt nào chỉ mũi lục tiết tế mới cho mơ được bao tới tay lục nhiên ấy thôi luôn anh nhưng xong tiêu như tha lục cái bà sự chỉ con sai mình ao đô cô châu bao tay á nhưng nó như thơ chạy được ca cũng bắt nào nạt còi nè và chỉ tôi rót từng óc như còn cái tiết ca mình chỉ từng óc như thơ chạy ca cũng bắt nào để xong đấy ta lục con sai thơ bật mình hay không ai từng óc này còn nó này tới thay tiết nó chui trong chích bao dương trên tới ở hai kỳ do tập này dương nó ao mẹ xây nơi tay dương tập lập vào bên bàn ấy nơi bọn ông luôn ai làm ấy nơi bọn ông luôn ai từ đợt hai cuối chui đặt po làm miền này bàn trái công mình do chích tập tại po làm miền nó hai bàn kia thua ở đây sạch những chặt bàn kia lúc tiên sật bao dương là tê để dương trong tàu va mình khu tê đang nghe bệnh chân ở con sra nó để bong xong chưa bên trong để sang về để bong bạn ở hai bệnh ở con sra để bong xong chấm điệp ly hay chun po sầm này ở bạn bà lớn xong anh nhà từตัวสมาคมปริมาณจีบันตอแข่งสายโซน60bạn alo chấm điệp xua bạn alo chấm điệp xua còn sọc na bong chú sọc về lưng phăng mà bạn xong chơi được sọc về bạn bà ở con na sọc na là bạn từ tu sa bong bà ở con bong con chuyên rung chiết Khmer chỉ ti cọp nên chỉ ti na dương đang chừng óc này hơi riêng cái chiết sọc này cứ bọn con lên đòi nạp bạc chia cho nằm giờ chom chân máu mình chom bây giờ bị chặt chia tới dương đang chừng óc này hơi riêng cho cha đấy còn ta ma vô son cái bong bầu còn ta lẽ đầm bay chuyện lẽ muối bằng hai oi on đã chiết khơi tha cho cha không cho cha phải cầm cho cha có con ta không yên tê đầm nọ sai không yên tê là ca thằng lăn chiết luôn ai cũng nó nhom xong mà chiết ở chỗ hơi sập ngay đi còn man ngay đi ở chỗ hôm trang tranh sủng đây lan mà đo cứ tay tè bị dây cục lên tay tè bị dây một lắcกูเอาเพิ่มเจี๊ยบซ่าคืนยี่ปีเดินเอาไปเจี๊ยจนคนไอชื่อจับดอยซาปีสมได้เนี่ยเคยได้วางบอลบอกว่าได้มันกูกระรบบอกว่าที่ให้ทำบอกว่าเตี้ยเจนสมได้เจนกีจ้าไว้ม้อให้เพื่อไปย้อยจะไว้ม้อคือต่ำไปต่ำไปย้อยบอกว่าลงไปย้อยเรื่องไอ้เลยไปย้อยปะปูแต่เป็นนอกเรื่องประเทศที่ใส่คลายใจจะใส่กระดองจ๊อกเอาจะอันบ้านหน้าแต่นั้นขนมส้มมันจะเอาจะมาไอ้ยืนดังตะกอกนี่เปียสมได้ประมาณไงยังมีซองมาเตะตะเกียบปอรัดเกียบใส่บางองจากบางองทำไมแต่โจมาเตะตะเกียบปอรัดบางองพระกอดพระกอดสั้นแต่ไม่ตรงเลยโดยซาเปียสมได้เลยไม่ใช่บางยืนดังบ้าเมย์ตักนอมรอไงนี่มันแม่นจีเมย์ตักนอมแต่ไปตะกี้จีคลายที่คือแต่ไปกาเตี้ยในนี่ตกเอายวนยืนคืนจะบ้าถึงออกไปเลยให้งอนตายแต่นอกซอดบอกเอาได้เมย์ตักนอมตกไงนี่คงบอกเอาคงจำบัดรอทั้งจอกเจนตีออกนาใจตกเอาช่วยสักเนี่ยเมียนถอยใจเนี่ยเมียนวิจิอยากเจอเนี่ยการสนุกต้องสังเคราะห์บ่อยสักยังเมื่อแต่เจี๊ยบที่โน้ตดังไงยังดังออกเรื่องกอดแมนก้อยการอำนาจกอดแมนโชว์การอำนาจที่คือกอดได้การอำนาจใต้แต่การอำนาจที่ให้คะแนนอีกสักเรื่องมาในการนี้ไอ้เพื่อมา
មេកពូលើគេមិនលៀលែងគេមិនឈប់ហ្នឹងហើយមិនចាំខ្ញុំសូមបងអូនវិញរដ្ឋាភិបាលសប្តាហ៍នេះមិនចាំបាច់វល់គេទេគ្មានបានប្រយោជន៍ទេជាខ្ញុំទៅតែនៅខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ហើយមួយវិញទៀតបងប្អូនកុំចាំបាច់និយាយថា99ឆ្នាំតើអ្នកណាចាំយកមកវិញមិនចាំបាច់និយាយពាក្យហ្នឹងទេបងប្អូនហើយខ្ញុំវល់ក៏វល់ដែរហើយខ្ញុំឧបមាដល់ខ្លីទៅចុះឧបមាថាឥឡូវស្អែកហ្នឹងក៏99ឆ្នាំខ្ញុំថាដេកចាំទៅដេកចាំតែគេឲ្យមកវិញទៅឲ្យតែរដ្ឋាភិបាលហ៊ុនសែនសប្តាហ៍នៃការអំណាចតទៅទៀតដេកចាំទៅបានដោយសារពេលវេលាខ្លីមុននឹងបញ្ចប់នេះសូមជូនពរឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទទួលបាននៅសុខសន្តិភាពសេរីភាពនិងអាយុយឺនយូរនិងទទួលនៅបានជ័យជំនះជាពិសេសលោកប្រធានមុំសំណងដូដែលលោកមានឧត្តមគតិស្នេហាជាតិដ៏ពិតប្រាកដលោកខ្វល់ខ្វាយដល់ថ្ងៃជាមួយនឹងប្រជាជនខ្មែរសូមឲ្យលោកមានប្រជញ្ញយឺនយូរកុំឲ្យមានជំងឺនឹងកាត់សូមឲ្យលោកទទួលបាននៅជ័យជំនះព្រមទាំងលោកប្រធានទាំងពីរសោតទៀតក៏បានទទួលនៅជ័យជំនះដល់បាក់ទៅស្នាពេលវេលាខ្លីសូមអរគុណសូមជម្រាបលាបាទអរគុណច្រើនសូមជម្រាបលាហើយសូមបន្តខាងខ្សែ093បាទអាឡូជម្រាបសួរបាទបាទលោកបាទជម្រាបឈ្មោះនិងទីកន្លែងលោកផងបាទបងខ្មែរមកខាងខេត្តកែបបាទឈ្មោះអ្វីដែរលោកបាទបងខ្មែរបាទសូមជឿបាទខ្ញុំលោកបាត់វិទ្យុលោកសិនណាបាត់ឲ្យអស់សិនទៅបាទខ្ញុំប្រមាណមកខ្ញុំតាមដានជាការយោបាយខ្មែរនៅទៅវាមិនខុសពីសម័យមុនទេខ្ញុំទៅយកដល់បងប្អូនមកអ្នកផ្នែកខាងជាតិនិងប្រទេសក្រៅប្រទេសតែនិវត្តន៍និយាយរួមឲ្យមានឈានចូលជាផ្នែកក្នុងប្រទេសក្រៅប្រទេសគួរណាពិចារណាគួរណាគិតថាអ្វីដែលជាបញ្ហាអ្វីដែលដំណោះស្រាយបញ្ហាយើងត្រូវរកដំណោះស្រាយបញ្ហាឲ្យឃើញព្រោះឥឡូវនេះបញ្ហាវាកើតមានតែយើងអត់មានដំណោះស្រាយបញ្ហាវាត្រូវដំណោះស្រាយនោះអ្វីដែលយើងត្រូវធ្វើខ្ញុំសូមជាប្រាប់ថាប្រទេសកម្ពុជាជាប្រទេសមួយគឺអ្នកដឹកនាំនយោបាយគេហៅឯករាជ្យអធិបតេយ្យជាតិបូរណភាពតែយើងចារណាយើងទៅមានឯករាជ្យគឺកម្ពុជាយើងវាខិតនៅក្រមការគ្រប់គ្រងការចាត់ចែងការរៀបចំរបស់ខ្លួនដូចដល់79មកយើងមើលទៅអ្នកផ្នែកណាជាតិត្រូវស្រាប់ប្រមាណដោយសារតែអបាយយន្តក្រុមណានខ្ញុំខ្ញុំរៀនជានិស្សិតយកទៅនៅឆ្នាំទី2សូវៀតយើងនិយាយគាត់មានទៅព្រឹកថាតែវ៉ាន់ត្រូវមានជំនួយយកជាដល់នៅទីក្រុងហាណូយគឺនឹងបានចាប់យករបស់គុំនៅហាណូយថាចឹងគឺសូវៀតយួនវាគ្រប់គ្រងតាមស្មហើយនេះគឺមានបញ្ហាដូចចាំទីដូចរូបសម័យដូចចែកចិនដាក៏តែអ្នកក្នុងហាងយើងអ្នកដូចទាំងអស់អានេះបំណងរបស់យួនមិនធ្វើតាមយួនដូចតែវ៉ាន់គាត់យួនយកប្រកបដាល់តាំងពីឆ្នាំតាម10ឆ្នាំមកគាត់ហើយគួរណាយកវិរៈគាត់អ្នកផ្នែកហាងជាតិនយោបាយយកវិរៈគាត់យកមកពិចារណាផងពួកគាត់មិនក្បត់ជាតិគាត់ហៅគាត់មិនក្បត់ជាតិគាត់មិនលុបទឹកដីលុបដល់ទឹកដីគាត់ខ្លាំងទឹកដីឡើងពីការគាត់មិនធ្វើតាមយួនយករបស់ពួកនោះអញឲ្យអស់10ឆ្នាំ52ថ្ងៃអញ្ចឹងយើងគឺមិនត្រូវតែអាប្រកបរកដំណោះស្រាយឈប់ឲ្យយួនគឺជ្រើសទៅទៅក្នុងប្រទេសកម្ពុជាឲ្យលោកដៃជ្រើសទៅក្នុងប្រទេសកម្ពុជាក៏ដឹងទៅអង្គការអន្តរជាតិរបស់ដៃមានកម្លាំងរបស់ត្រឹមនេះយើងការប្រឹក្សាទៅអីទៅការក្នុងនៅពុទ្ធបរិស័ទរដ្ឋខាងវិការនៅទីកតុបវាមានសិទ្ធិកម្លាំងរបស់ពួកខ្លួនហើយដូចនេះដំណោះស្រាយទៅដល់ហើយទៅព្រមព្រៀងទៅចិត្តក្រុមហ៊ុនឲ្យលុបចោលដាក់មកទៅអង្គការការជាតិនៅក្នុងការដំណោះស្រាយទៅប្រកបជាប្រមាណអនុវត្តបានត្រឹមត្រូវទៅព្រមព្រៀងបានមិនត្រូវបានអនុវត្តទេមានតែពេញមិនតាម2005ទៀតនេះយើងចារណាទៅមើលនេះហើយដែលជាជាតិរបស់យួនវាដាក់សម្ពាធហើយធ្វើឲ្យក្រុមការគ្រប់គ្រងរបស់ខ្លួនត្រូវលុបចោលពីក្នុងចៅ3ទៅចូលរៀនតែមិនបានទៅទេមានតែខាងទៀតនេះបានសូមអរគុណច្រើនណាលោកជួយបញ្ចប់ដោយសារពេលលោកបានអស់ហើយបានអញ្ចឹងខ្ញុំសូមចាប់ចុងក្រោយនេះសូមជឿយកបងប្អូននៅខាងជាតិសូមកុំខ្លាចសូមកុំព្រួយបារម្ភអំពី
ពួកអ្នកដឹកនាំដែលគិតពីប្រយោជន៍ចូលខ្លួនណាចូលខ្លួនទាំងហើយកន្លងមកហ្នឹងបានវាអស់វាស្គាល់ទឹកដីវានៅទឹកដីដែលតាមអ្នកខ្លះជាតិតទៅបាននៅតប៉ុណ្ណឹងហើយបើយើងបដ អយទៅអត់ទៀតបុគ្គលដែលតាមអាចទៅប្រយោជន៍ចូលខ្លួនណាចូលខ្លួនមិនដាស់បងផលប្រយោជន៍ជាតិទឹកផលប្រយោជន៍ជាតិទៅនេះអត់ទៅហើយអត់នៅក្នុងបាទអញ្ចឹងអរគុណច្រើនលោកបាទសូមជម្រាបលាបាទអរលោកអ្នកស្ដាប់បងប្អូនប្រជាពលរដ្ឋជាទីមេត្រីបាទពីកម្មវិធីសូមបន្តទទួលស្វាគមន៍ប្រិយមិត្តយើងមួយរូបទៀតបាទជាប្រិយមិត្តចុងក្រោយនៅក្នុងកម្មវិធីយើងបាទខាងខ្សែ060បាទហៅលោកជម្រាបសួរបាទហៅលោកអ្នកសួរបាទជម្រាបខ្ញុំឈ្មោះតែឯងទៅពីវិញទៅបាទសូមជឿលោកបាទខ្ញុំសូមមានយោបល់បញ្ជាក់ទីយើងថាបងប្អូនទាំងអស់ដឹងហើយដឹងថាយូរយកដីខ្មែរអស់ហើយហើយដឹងតែស៊ីក៏មានខ្លួនណាយកដីខ្មែរអស់ហើយដែរតែខ្ញុំបងប្អូននឹងហើយសង្ឃឹមហើយហើយទៅតែគេគាត់ខ្លាំងវិធាដល់យ៉ាងម៉េចនៅលេងយើងគ្រាតាទេឥឡូវទៅដល់គ្មានកម្លាំងទេឥឡូវមកគឺដឹងហើយកម្លាំងប្រមាណប្រមូលខ្លួនមកអ្នកគ្រប់គ្រងគណៈបកទាំងគ្រូជាតិប្រមាណអ្នកគ្រប់គ្រងគណៈបកជាមិនមកទៅណាទៅណាំទៅអមរាជនៅតែគឺបបជាតកៅនេះទៅក៏គឺមុខទៅការដំណងប្រមាណតែ2លានអ្នកជាងឬក៏5លានអ្នកជាងទៅដល់គ្នាហើយទៅកាន់រកទី1ទី2ខាងហ៊ុនសែនគាត់ដល់កន្លែងប្រជាជនទេគាត់នៅដល់គាត់លែងដឹងទេបើដឹងដល់ទៅយើងដល់ទៅរឿងមិនឆ្លាញ់ទេបានតែយើងមិនបោះចោលទៅគេនោះដូច្នេះយើងចាប់ការនេះហើយតែបងទូទៅទៅការយកទៅការទៅបងទៅនេះទៅឲ្យដំតាមនឹងស៊ីទៅគ្នានេះមានបញ្ជាការយកគ្នាជាខ្ពស់ហើយឲ្យដំកម្មវិខានេះទៅគ្នាទៅមានបញ្ជាការតបជាងទឹកហើយតាមមកដល់នោះមានបញ្ជាការតបដល់អាកាសទៅបាត់មកទៅយកទៅខាងនេះវាបានកម្លាំងដែរយើងនៅស្រ័យដល់ផ្ទះហើយទាំងឡាននេះវាចាស់ដែលមានថាអត់ពីទៅឆ្លើយទៅគ្រូវាប្រយ័ត្នអញ្ចឹងបានតែនិយាយគ្នាឥឡូវដល់គ្នាបើយើងបានតែគឺត្រូវយកឲ្យយើងទៅធ្វើអីគឺនៅនេះឲ្យតែទៅតែអ្នកត្រូវឲ្យជាតិអ្នកត្រូវឲ្យជាតិអ្នកស្មោះត្រង់មួយទៀតតែនៅទៅគឺបានការទេទៅនេះដល់នេះគឺបាត់ហើយតារាទូរស័ព្ទអញទេទៅអញល្បីឲ្យមិនទេទៅមិនល្បីឲ្យទេទៅអ្នកទេទៅស្នាជាតិអ្នកមិនទេទៅក្បាត់ទៀតអានេះគឺបាត់នឹងឲ្យនៅពិចារណាគ្នាតែវាមិនដូចឲ្យដំទៅឲ្យដំទៅផុនឲ្យដំខ្ញុំទៅលើជំទាវអីដែរនៅស្រីអីទៅខ្ញុំទៅក្រាក់ទៅមកហើយវាខ្ញុំនៅជំទាវចឹងទៅគឺអនុញ្ញាតឲ្យខ្ញុំទៅគឺថ្ងៃនេះខាងចាំថ្ងៃទៀតទៅដល់ខ្ញុំទៅតែយើងលើទៅកើតតែយើងមិនដឹងទៅលេចអស់នេះទៅបានអស់ទៅវត្តទៅបាទអរគុណច្រើនសូមជម្រាបលាបាទចាស់អស់លោកអ្នកស្ដាប់ជាទីមេត្រីការដកស្រង់ទស្សនៈប្រិមិត្តមួយចំនួនក្នុងកម្មវិធីមតិប្រជាពលរដ្ឋដែលលោកនាងកញ្ញាទៅបានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះចាស់ប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីនៅចុងបញ្ចប់នេះសូមស្ដាប់កំណាព្យដែលមានចំណងជើងថាតើខ្ញុំរស់បានរហូតដល់ពេលណានិពន្ធនិងអត្ថាធិប្បាយដោយលោកមុំសូណាំងដូមនុស្សយើងទាំងអស់គ្នាកើតមកនៅក្រោមមេឃលើដីក្រោមរស្មីព្រះអាទិត្យក្រោមលោកព្រះច័ន្ទហេតុអ្វីបានជាមានវាសនាខុសៗគ្នាកូនអ្នកក្រអត់លុយទិញសៀវភៅទៅសាលារៀនរីឯកូនអ្នកមានទៅរៀននៅបរទេសអ្នកមានដុល្លារជាអ្នកឈ្នះអ្នកក្រៀមក្រពះជាអ្នកចាញ់ក្រឡាបញ្ជីចៅក្រមព្រះរាជអាជ្ញាសុទ្ធសឹងជាអ្នកកេងប្រវ័ញ្ចតើនៅឯណាយុត្តិធម៌សង្គមអនាធិបតេយ្យមិនគោរពច្បាប់ប្រើអំណាចផ្ដាច់ការគ្មានយុត្តិធម៌ប្រព្រឹត្តអំពើល្មើសបាបសាសលបាយស៊ីសងពាលាគិតតែគ្នាសេរីយៈដងធំឆ្លោះកាប់សម្លាប់គ្នាធ្វើឲ្យរងទុក្ខវេទនាតើខ្ញុំព្រោះបានរហូតដល់ពេលណាសង្គមស្មោកគ្រោកគិតតែសំណូកដុល្លារជាធំកេងប្រវ័ញ្ចដីធ្លីធ្វើឲ្យរិះយំអ្នកខូចមានវិលាសស្ដំលោកធំអង្គុយកងប្រាក់ខ្លាគ្មានធម៌មេត្តាគ្មានមនោទិចេតនាអ្នកស្រីអត់ស្រើដូចរដូវអត្តកាអ្នកចំការអដីធ្លីអ្នកស្រីយកដៃកាយប្រហុកលោកធំកំពុងបាយផុកលបាយស៊ីសងនៅកាស៊ីណូតើខ្ញុំព្រោះបានរហូតដល់ពេលណាសង្គមទីដាស្នេហាមិនបរិសុទ្ធចាប់ចម្រិតរំលោភសេដ្ឋកិច្ចអយុត្តិធម៌ពំពេកអ្នកក្រអត់បាយដេកក្រមសញ្ញាផ្សារក្លិនអាសោតខ្លោចអាសោបំបើគ្រប់ប្រភេទ
Robin Kun Chai Kun Chiem, Klung the Fur Aid, Who Oi Anja, Rombeha, Saijiva, Han House City, Besia, State of the Station to An Hodokina. Some Kumkrunian set up in LHD on vitamin, Ecstasy, nicotine, narcotic, slap barrel, cat, heroin, morphine, opium, marijuana, kacha, good $1 โรคที่จะมวยมาเชียสองกลุ่มคลอยพิซาและสักเรื่องเงี้ยตาเฉียงโบบานระหดออกปีหน้าสองกลุ่มคือศาสนาสองอาจารย์ไอเก่าอนาถาใบเปียเลียใส่สระเกยประวันกับสำหรับพุทโธขอบอบดักเนี่ยขมิ้นพิจารณาขบัดศาสนากรมติบอดบาต่ออาจารย์วิปัสสองปูอ้อยอาจารย์กรมนึกโดยสัตว์สวาสหายสัตว์คลาเธออ้อยติดตีกับพุทธศาสนาตาเชียงรัวบานเราหดออกปีหน้าสังคมเทศกาลเนี่ยเมียนสังกัดเมียนประในเนี่ยไรตรอประเทศโรงจักรต่อแทะกรรมกอด้วยสัตว์ชิกายอัญญาโทสดสมจิตบุญจึงระบบแต่กายเนี่ยทมจอมกอเนี่ยทูเรียนอ่อนดาให้หูเนี่ยทุ่งทรายด้วยสัตว์สมาเนี่ยเมียนอมนาลุกฟรอกจิตอยู่ประลาลุกนุ่มลุกเมฆลุกพโทนีลุกสติกลุกซีลุกสุนชบาลุกมันตีริชกาลุกขบาเนี่ยตาลุกรูปจำละขบายกับพิจารณาภาษาดองโกลุกสมมติลุกตนเลลุกบังลุกบัวลุกมาชาลุกปรีปรึกษาลุกตีสาลุกโอลิมปิกไกลาลุกศาลาลุกเชียดลุกศาสนาลุกจังอ๋อลุกจังอัตมาเอาแต่บางดอลลาร์เมียนเกิดอนาคตดอกมาตาเชียงรัวบานเราโหดปีหน้ามเนสดับเจติเมตรัยปัดเมียนปีปัจจุสมบกมุมได้ประมิดหนึ่งบองปอนประเชียปราแกงอ้อเตอร์บานสดับในปีนี้จับแต่ปันไหนส้มรองจำสดับปัดเมียนทำไมปีการวิธีเยิ้งในขนมกาบใส่เลยกล่าวเจี๊ยบันตาตีนเมียนขยมส้มไทยอำนาจกลอย่างเฉลยจำปูกายยกจัดตุดับสดับประบาลุเนี่ยตั้งปีดามระหดดักจับส้มกระจุนปอได้ประมิดบองปอนขมายแกงอ้อแตงในขนมประเทศนังไกลประเทศส้มตัวบ้านในเสกได้สักกรบประกาสักเพียบละอมมุนสักแพเมงกลในขนมกรมครูซาดังตัวโจกใจกรบเพริกการเงี้ยได้ลูกเนี่ยกำปองตายประพฤติได้เพียบสัจรัตเตียงตรัง